កូរ៉េខាងត្បូងលុបចោលច្បាប់ពាក់ម៉ាស់នៅក្រៅផ្ទះប៉ុន្តែពលរដ្ឋជាច្រើនស្ម័គ្រចិត្តបន្តពាក់ប្រទេសកូរ៉េខាងត្បូងបានបញ្ចូលបញ្ចូលថ្អយច្បាប់ដែលដម្រូវឲ្យពាក់ម៉ាស់នៅខាងក្រៅករណីដែលករណី COVID-19 ធ្លាក់ចុះប៉ុន្តែពលរដ្ឋជាច្រើនមិនទាន់បានដកវាចេញនៅឡើយទេដោយសារតែការឆ្លងមេរោគអូមីក្រុងនៅតែបន្តរីករាលដាលនេះបើយោងតាមសេចក្តីរាយការណ៍របស់ Channel New Asia ។ អញ្ញធោសុខាពិบาลគរេខាំងត្បូងបានដកម៉ាកកតាបកិច្ចការពីថ្ងៃច័ន្ទទី2ខែឧសភាក្នុងជំហានចុងក្រោយដើម្បីបញ្ទុបបញ្ថយការទប់ស្កាត់ការឆ្លងមេរោគ ក្រោយការប្រកាសដកគេឃើញពលរដ្ឋភៀសចរនៅតាមដងផ្លូវដែលមានសិភាពអ៊ូអໍជាកន្លែងដែលរត់ថាពិបាលនិងអាគីសាជីវកម្មស្ថិតនៅនៅតែពាក់ដោយពួកគេនិយាយថានេះជាការការពារធ្វើឲ្យពួកគេមានអារម្មណ៍ស្រួលនិងទំនុកចិត្តលោកលីប៊ីយុនយ៉ាងអាយុ61ឆ្នាំបាននិយាយថាខ្ញុំបានព្យាយាមដោះម៉ាសចេញនៅពេលដែលខ្ញុំចាក់ចេញពីផ្ទះប៉ុន្តែប្រហែលជាពី270ទៅ80%នៃពលរដ្ឋដែលខ្ញុំបានឃើញនៅកណ្ដាលទីក្រុងបានពាក់វា លោកស្រីគឹមអ៊ិនហ៊ីអាយុ52ឆ្នាំបាននិយាយថាលោកស្រីនឹងមានអារម្មណ៍ថាមានសុខភាពជាងមុនដោយគ្មានមាស់បានប្រសិនបើការឆ្លងប្រចាំថ្ងៃធ្លាក់ចុះបន្តိုင်ទៀតទីភ្នាក់ងារគ្រប់គ្រងនិងបងការជំងឺកូរ៉េបានរាយការណ៍ពីករណី COVID-19 ថ្មីរហូតចំនួន2084អ្នកកាលពីថ្ងៃអាទិត្យហើយករណីឆ្លងប្រចាំថ្ងៃកំពុងតែបន្តធ្លាក់ចុះដោយក្រុមបាល់ច័ន្ទមនុស្ស RVA ផ្នែកសម្លេងនៃសេចក្តីពិត